តាំងពីកើតមកទល់ប៉ុណ្ណេះញោមប្រើហូបបាយម៉ែអស់ប្រមាណចានម្នាក់ហើយសូមឆ្លើយប្រមាណអត់រាប់មិនអស់អានឹងគេហៅថាបណ្ឌបាតបច្ច័យជាពាក្យគាត់មួយរាប់អត់តន់អស់ទេហើយចោះតាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកសម្លៀកបំពាក់ខោអាវម៉ែអស់ប្រមាណកាផ្លេហើយអត់ដឹងដូចអាត្មាដែរអីចឹងចៃវរៈបច្ច័យជាពាក្យគាត់រាប់មិនអស់ទេរាយតាំងពីកើតទល់ប៉ុណ្ណេះដេកកទីលខ្នើយភួយមុងម៉ែតាំងអាធ្វើឲ្យលហែកតាំងអាធ្វើឲ្យប្រឡាក់តាំងអាធ្វើឲ្យឆ្អេះនឹងអស់ប្រមាណកាផ្លេហើយអត់ដឹងទៀតហើយវាដូចគ្នាឲ្យដូចម្លេះទេនេះដូចអាត្មាឲ្យដូចតម្រង់អត់ដឹងដូចតែគ្នាអានឹងសេនាសនៈបច្ច័យជាពាក្យទៀតហើយតាំងពីកើតមកទល់ប៉ុណ្ណេះលេបថ្នាំម៉ែអស់ប្រមាណគ្រាប់ហូបទឹកកកការ៉េមកៃម៉ែអស់ប្រមាណចានអស់ប្រមាណកែវរាប់មិនអស់ទេហើយអានឹងគិលានភេសជ្ជៈបច្ច័យសរុបទៅគ្រឿងបច្ច័យទាំង4នឹងជាពាក្យម៉ែឪរាប់អត់អស់ហើយមិនថាអត់ជាពាក្យបំណុលគេញោមអើយបើគ្រាន់តែថ្លៃបាយទឹកសងម៉ែមិនថន់រួចផងហើយមួយទៀតឥឡូវបើថ្លៃបច្ច័យ4នឹងរាប់មិនអស់ទុកម្ដុំសិនចាំអាចារ្យនាំវេធ្វើបច្ច័យ4សងគុណគាត់ចឹងបានគេធ្វើបន់សងគុណម៉ែឪធ្វើបន់បច្ច័យ4សងគុណគាត់មកពីយើងតម្រាំរស់ដល់ប៉ុណ្ណឹងហ្នឹងវាជាពាក្យបច្ច័យ4គាត់សិតតែពាក្យថារាប់មិនឈ្នះរាប់មិនអស់នឹងហើយអាយ៉ាងខោកាយោរូបីចាតុមហាពុទ្ធិកោមេតាបេតិកសម្ភវោអោតនៈកម្មាសអុចយោតរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងជាលំដាប់ប៉ុណ្ណេះដោយសារណាណាដោយសារមហាភូតរូបរបស់ម្ដាយឪពុកអានឹងអីគេអានឹងសាច់យើងបានពីណាមកបានពីសាច់ម៉ែនិងសាច់ឪចែកឲ្យចុះឆ្អឹងយើងនឹងបានពីណាមកឆ្អឹងម៉ែនិងឆ្អឹងឪចែកឲ្យឆ្អឹងយើងចុះតែឈាមយើងតសៃយើងបានពីណាមកបានពីបោះម៉ែបោះឪចែកឲ្យកុំមិនសោះអាប្រើពាក្យថាណែខ្ញុំណែផ្ទះនេះខ្ញុំរកស៊ីលុយខ្លួនខ្ញុំសតឡាននេះខ្ញុំទិញលុយខ្លួនឯងសុតដីនេះរកស៊ីកម្លាំងញើសឈាមខ្ញុំសុតគ្មានបានគេស្អីពីម៉ែពីឪមកទេអាពៅណោះបានខ្ញុំគ្មានបានទេរកញើសឈាមខ្លួនឯងសុតអឺបានដៃឯណាទៅរកនងបានជើងឯណាទៅរកស៊ីនងជើងនឹងដៃនឹងអាដៃនឹងបានពីណាមកដៃម៉ែនឹងដៃឪទេជើងនឹងបានពីណាមកជើងម៉ែជើងឪឲ្យទេមិនក៏ភ្លេចភិហ៊ុនគ្នាទៅហើយអញ្ចឹងទោះបីយើងទៅរកស៊ីខ្លួនយើងក៏ភាកហ៊ុនម៉ែឪនៅក្នុងនឹងដែរពីព្រោះគាត់អ្នកបង្កើតដៃបង្កើតជើងឲ្យយើងទៅរកស៊ីនឹងឯងញោមញាតឲ្យរស់ដោយសារបាយទឹកនំចំណីទឹកដោះម្ដាយថ្លៃដែលម្ដាយឪពុកខិតខំចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់ឲ្យរៀនឲ្យមានជីវិតមកដូច្នេះហើយតម្រាំរស់រៀនមានជីវិតបានប៉ុណ្ណឹងមិនដឹងគាត់តស៊ូលំបាកយ៉ាក់យ៉ាប់ប៉ុណ្ណាស្រុកក្រខ្សត់កំសត់អត់ឃ្លានគ្មានបរិភោគសង្គ្រាមចម្បាំងរាំងជលពកូន3កូនរត់កាត់គ្រោះទូរភឹកទឹកជំនន់បាយមួយម៉ាត់សុកចិត្តផ្ដាច់ពីមាត់ព្រាត់ពីកឲ្យតកូនបានរស់ម្ដាយសុកចិត្តស្លាប់មានទុកមានតន់មានទោសគេចាប់ដាក់ខ្នោះច្រវាក់អន្ទាក់ណែងនងម៉ែអោនក្បាលឲ្យគេវាយខ្លួនជំនួសកូនសុកចិត្តជាប់ទុកជាប់ទោសជំនួសកូនឲ្យគេស្ដីឲ្យខ្លួនជំនួសកូនតស៊ូលំបាកណាស់សម័យស្រុកសង្គ្រាមពេលក្រពេលខ្សត់ពេលអត់ដើរបេះតកួនបេះតកៀតកដៀតដើរដូរពហុដូរជ្រក់ដូរម៉ាំតត្រាក់តត្រែងពីស្រុកមួយទៅស្រុកមួយភូមិមួយទៅភូមិមួយ